ខ្លាំងមនុស្សយើងដើរទៅមុខឆ្ងាយណាស់ឆ្ងាយរហូតដល់ភ្លេចគិតថាទីកន្លែងដែលផ្ដល់កំណើតឆ្ងាយរហូតដល់ភ្លេចគិតថាទីកន្លែងដែលផ្ដល់កំណើតនិងចំណេះដឹងដំបូងឲ្យយើងគឺជាកន្លែងណាសម្រាប់ខ្ញុំភូមិតាសេកមិនគ្រាន់តែជាឈ្មោះភូមិនៅលើផែនទីទេប៉ុន្តែវាគឺជាដង្ហើមនិងជាម្លប់ដែលជ្រកកោនតាំងពីតូចក្រូចឆ្មារមកវាស្រូវស្រែខៀវស្រងាត់ភូមិតាសេកស្រនងសំលេងក្មេងស្រែកលេងសើចសប្បាយដីដែលធ្លាប់រត់ធ្លាប់សើចក្អាំងក្អាយពេលนิ่งឃ្លាតឆ្ងាយទាំងកាយនិងចិត្តខ្ញុំនៅចាំមិនភ្លេចទេខ្លោងទ្វារវត្តតាសេកដែលខ្ញុំធ្លាប់ដើរចូលកាលក្មេងវ័យបើគ្មានវត្តតាសេកជាកន្លែងដែលខ្ញុំបួសរៀននិងធម៌វិន័យដែលព្រះគ្រូលោកបានអប់រំទូលមាននោះទេម្លេះសមជីវិតអ្នកស្រែរូបនេះមិនដឹងជាហោះហើរទៅទឹកស្នាឡើយវត្តតាសេកគឺជាសាលាជីវិតដំបូងដែលបង្រៀនឲ្យខ្ញុំស្គាល់ខុសស្គាល់ត្រូវស្គាល់គុណនិងទោសអរគុណវត្តតាសេកជួយសាងជីវិតឲ្យស្គាល់ការគិតស្គាល់ពិតវិន័យសិលទានសំពះដឹងគុណលោកគ្រូអ្នកគ្រូដែលបង្រៀននិងអ្នកភូមិដែលផ្ដល់ទានបំភ្លឺផ្លូវខ្ញុំទោះបីជាពេលនេះខ្ញុំរស់នៅសែនឆ្ងាយនៅឯនេះសមុទ្រសែនឆ្ងាយក៏ដោយក៏ចិត្តរបស់ខ្ញុំនៅតែនឹកគិតដល់គុណអ្នកភូមិតាសេកជានិច្ចសូមទេវតាថែរក្សាទឹកដីដ៏វិសុទ្ធនេះថែរក្សាព្រះសង្ឃអូចា